បាទនេះចំការពូជ419ដាំបាន4រោងបំបែកពូជបាទក្រនបំបែកពូជបន្ថែមក្រងនឹងបំបែកពូជបាទខ្ទង់ខែ11ខែ10ឯនេះបាទមុននឹងអាចមុនហ្នឹងខែ7ខែហ្នឹងបាទនេះប្រឡោះពោតដាំក្នុងទ្រុងរោងបាទប្រឡោះពោតនេះវ័រឡើងបាទនេះចៃឡើងចៃសជ្រក់អស់ហើយភ្លៀងបាទហើយវារាំងស្មៅក៏ស្មៅបាទទៀតប្រមូលផលហើយនេះអឺពូជរយ៉ង4បាទខាងមុខនេះដើមតពោតបាទដើមពោតអត់ទាន់បានងាប់អស់ទេកៅដាំហ្នឹងប្រឡោះរោងហ្នឹងបាទនេះរយ៉ង4ការពូជរយ៉ង4បាទបានប៉ុណ្ណេះនោះកងកម្លាំងពងបាញ់ពៅ2555បូកជាមួយនឹងបាទយូមីកាលីនេះកាលនេះវាបាទវារៀងសសតែឡូវរៀងប្រែវិញតើបានដកនេះលើរោងទេបាទនៅឡើយ4ជួរនេះ4អរយ៉ង4បាទនេះចំការពោតបាទការពោតការពោតផ្លែស្មើស្អាតនឹងពងបាញ់ខៀវទៅមុខទៀតនោះជាបាទពូជ419ប្របែកដាំថ្មីថ្មីបាទនេះពោតផ្លែស្អាតក្លងមួយមួយ CMD សារចំការគេចិត្តខាងខាងនោះនោះខាងនោះខាងនោះដើមឈើខ្មៅនោះទៅខាងនោះអានឹងចំការគេពូជក្លងច្រើនរបស់ខ្ញុំនេះអត់ទាន់បាញ់សត្វល្អិតទេបាទនេះឃើញមានបាទវាចូលប្រហែលជា5 6%ដែរឆ្លងនេះដីថ្មចេញមករៀងលឿងអាចខ្វះជាតិដែកអត់ទាន់ប្រគ្រប់ជាតិដែកអីវាបាទតែបាញ់អឺស៊ុបយូមីកាលីហ្នឹងវាមានជាតិដែកវាមានស័ង្កសីបាទវាមានអាម៉ាណូអាស៊ីតក្នុងហ្នឹងហើយមាន humic acid ក្នុងហ្នឹង folic acid ក្នុងហ្នឹងបាទនេះទុះលឿនណាដាំក្នុងខែ3មកឡើងពេកបាទនេះពោតរឹបគៀនគៀនក្បាលងាបាទនេះចំការពោតតែងតនៀបហៀបនឹងចេញផ្កាហើយនឹងអាចនឹងប៉ុណ្ណេះបើយើងវាយជីពីលើឬក៏បាញ់ប៉នពីលើល្អបាទការពោតនោះពោតផ្កាបាទនេះផ្កានេះអឺត្រឹមទ្រូងត្រឹមកឡើយទេវាថើមហើយពោតនេះចាប់ដើមវាមូដើមមីលេងដើមហើយបាទនេះតនៀបដាក់ពោតទៅពេលកន្លែងខ្ពស់នេះរយ៉ង4បាទពូជរយ៉ង4ខាងនោះភងផិតបាទនោះខាងនោះភងផិតនេះចំការពោតពូជនេះបាញ់ glyphosate អាមីញ៉ូមបានពីលើហើយក៏បាញ់ក្លាយប្រសេត48បាទដែរបាទពូជពោតណាបាទដាក់3លីត្រទឹក250លីត្រក៏ងាក់ពោតដែរបាទបាញ់អាយុ20ថ្ងៃឡើង20ថ្ងៃ23ថ្ងៃ25ថ្ងៃ20ថ្ងៃឡើងបាទនេះរយ៉ង4ដងដើមថោះឆ្លោះល្អណាស់នៅទីទៀតយកជើងសាទៀតទេអឺមកជួរឡើងដីនេះភ្ជួរតែម្ដងស្ផា4ហើយក៏ផ្គុំតែម្ដងបាទដើរទៅដូចពូកចឹងឯងទុនទុនផុយផ្អ៊ុសបាទដីផុយល្អបាទ អត់ដែរដាក់តនដាក់ជីទេណែបាក់ដាក់ជីគីមី15 15 3ដើមឬក៏បាទពួកចំការនេះជាចំការដែលមិនចង់ប្រើជីគីមីជីក្រុងជីបាច់ក្រោមបើបាញ់លើជំនួយបាញ់បាទស្អាតណាស់វាស្ទុះអានេះអាចនឹងលិចក្បាលបាទឃើញប៉ុណ្ណេះអាចនឹងលិចក្បាលក្រោយពីបាញ់នេះមួយសាសាក្រោយបាញ់ម្ដងទៀតបាទបាញ់ប៉នម្ដងទៀតនេះការពោតផ្លែស្មើស្អាតទៅខាងនោះ419ខាងនោះហុចបង100ទៅនោះហុចបង100បានតិចទេបាទទំបែកបានអានេះប្រយោគ4ការទិញគេហ្នឹងក៏គឺទិញជាករងជាកេះមកទេបាទដើម្បីប្រសោតមើលទៅឃើញថាមើមវាល្អមើមវាជុំវិញបាទនេះតំបាញ់ហើយស្លឹកលលើបស្អាតបាទដាក់យូមីកាលី1គីឡូទឹក250លីត្របូកជាមួយនឹង25 55 2គីឡូបាទជើងក្រោយគម្រោងដាក់30 20 10 1គីឡូហើយនឹងយូមីកាលី1គីឡូបាទនេះហុចបង100ដលងបញ្ហាតកូនជ័រអញ្ចឹងបាទនេះហុចបង100ស្អាតណាស់ហុចបង100ទុះមិនជាលឿនប្រមាណជាងប្រយ៉ង4ទេបាទបើតែការស្ទុះវាលឿនលឿនជាងបាទតែថាវាស់វែងគ្នាឥឡូវនេះតែឃើញថាហុចបង100វាបាទឱកាសការឆ្លងហ្នឹងវារៀងច្រើនវាច្រើនគួរសមដែរវាថាពេលវានៅតូចតូចតែវាមកដល់ប៉ុណ្ណេះហើយវាចាប់ដើមធន់នេះដងដើមរយង4អណាបាទនេះចំការគេពូជ89បាទនេះតំបាញ់ glyphosate អាមីញ៉ូមហើយបាទនេះ89រួញច្រើនខាងនេះផ្លូវបាទនេះរួញច្រើន89ឆ្លងមកដល់នេះខ្លះដែរបាទនេះសិតតែរួចអត់សូវឡើងទេស្មៅវាច្រើននេះបាទនេះរបស់ខ្ញុំខាងនេះរហូតដល់ចុងកតុយហ្នឹងបាទនៅចំការពោតរបស់គេបាទនេះចំការពោតបាទផ្លែស្អាតភ្លៀងភ្លៀងចង់រាល់ថ្ងៃផ្លែនេះតកោស៊ីវាល្អតង់តកោស៊ីផ្លែ2 2ស្អាតនេះញឹកល្អកាលវាចេញបានបាក់ជីផ្ដាច់បានបាក់ជីផ្ដាច់អេមិនដល់ការពោតនេះពូជក្បាលគោពូជពោតក្បាលគោបាទស្អាតដងដើមអីនេះក្រុមហ៊ុនផ្សេងបាទពូជផ្សេងផ្លែស្មើណែននេះល្អមហាត់បើដាក់ជីឲ្យត្រឹមត្រូវ10តោនគ្រាប់បាទ10តោនគ្រាប់7 8តោនគ្រាប់ឯណាបាទនេះពូជពោតហ្នឹងបាទចាប់កញ្ចប់របស់វៀតណាមបាទអរគុណបាទ